កុមារនៅតាមគ្រួសារក្រីក្រក្នុងកម្ពុជាតែងតែងាយរងគ្រោះច្រើនដែលប្រឈមមុខនឹងការគំរាមកំហែងរាល់ថ្ងៃដល់សុខភាពការសិក្សាអប់រំសុវត្ថិភាពនិងការអភិវឌ្ឍទូទៅដើម្បីជួយកិច្ចការផ្ទះនិងធ្វើពលកម្មវត្តមានទៀងទាត់របស់ជនមង្គលឃុំជួយបង្កើតឲ្យមានការទុកចិត្តគ្នានិងមានការពិភាក្សាគ្នាដែលអាចជួយឲ្យកំណត់បានជនដែលងាយរងគ្រោះជាងគេបំផុតសម្រាប់រៀបការជូនក្រុមប្រឹក្សាឃុំ ការកែលម្អប្រព័ន្ធបញ្ជូនមនុស្សបែបនេះហើយនឹងការបណ្ដុះបណ្ដាលភ្នាក់ងារគាំទ្រឃុំគឺជាមធ្យោបាយមួយផ្សេងទៀតសម្រាប់ពង្រឹងអន្តរាគមន៍ការពារកុមារនៅថ្នាក់មូលដ្ឋាននេះគឺជាជំហានមួយដ៏សំខាន់សម្រាប់ធានាថាសំឡេងសហគមន៍ជាពិសេសគឺសំឡេងស្ត្រីនិងកុមារត្រូវបានគេដឹងឮនៅក្នុងមូលដ្ឋានបើសម្រាប់អ្នកភូមិវិញជនបង្គោលគឺជាមធ្យោបាយមួយធ្វើឲ្យរដ្ឋាភិបាលមូលដ្ឋានមានទំនាក់ទំនងផ្ទាល់ទៅន
ាដែលមានស្ថានភាពងាយរងគ្រោះជាងគេបំផុតដំណើរការសេវាសង្គមកាន់ឡើងច្រើននៅពេលដែលសហគមន៍នានាយល់ដឹងថាអាចមានសេវាទាំងនោះសម្រាប់ជួយដល់ខ្លួនបងគុណថែប្រហែលថ្ងៃដែលគួយអាចធ្វើហើយជួយថាជាបកូល3ថ្ងៃខ្ញុំធ្វើហើយការពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំដើម្បីឆ្លើយតបទៅនឹងកំណត់ដំណើរការនោះនៅតែជាឧបសគ្គនៅឡើយសមាជិកសំខាន់សំខាន់សម្រាប់បញ្ចូលអន្តរាគមន៍នានាថ្នាក់ឃុំជាមួយនឹងយុទ្ធសាស្ត្រនានារបស់ជាតិគឺដើម្បីផ្ដល់ការបណ្ដុះបណ្ដាលនិងការគ្រប់គ្រងសម្រាប់ប្រើប្រាស់ទិន្នន័យកសាងផែនការធ្វើរបាយការណ៍និងពិនិត្យតាមដានសិក្ខាសាលាសមាហរណកម្មថ្នាក់ស្រុករដ្ឋបាលមូលដ្ឋានចាប់ពីថ្នាក់ឃុំរហូតដល់ថ្នាក់ខេត្តអាចជួបជុំគ្នាដើម្បីកំណត់តម្រូវការនិងការផ្គត់ផ្គង់សេវាសង្គមដែលចាំបាច់មួយផ្នែកគឺក្រុមប្រឹក្សាឃុំរាយការណ៍អំពីសេចក្តីត្រូវការនិងសកម្មភាពនានានៅក្នុងឃុំរបស់ខ្លួនអង្គប្រជុំនៅថ្នាក់ស្រុកនេះគឺយើងអញ្ជើញគណៈកម្មការទួមទុកកិច្ចការនារីនិងកុមារនៅថ្នាក់ឃុំត្រូវឡើងមកប្រជុំទាំងអស់គ្នានៅសាលាស្រុកពេលដែលយើងប្រជុំនៅសាលាស្រុកនេះទើបបានយើងរកបញ្ហាឃើញពីព្រោះនៅទីនោះគឺយើងបានអញ្ជើញគ្រប់ការិយាល័យនានាដែលពាក់ព័ន្ធនឹងការងារកុមារឲ្យមកចូលរួមដើម្បីរៀបការគឺមានខាងនគរបាលមានខាងសុខាភិបាលខាងអប់រំបើសិនស្រុកខ្លះគេមានសកម្មភាពខាងការងារអភិវឌ្ឍក៏ត្រូវអញ្ជើញចូលរួមមានប្រធានសាលាស្រុកដែលទទួលការងារអត្រានគរឋានឲ្យក៏មានកិច្ចការនារីស្រុកចូលរួមពេលដែលយើងប្រជុំមួយសារនៅថ្នាក់ស្រុករួចហើយយើងត្រូវតែមានផែនការដាក់ជូនគាត់គ្រប់ការិយាល័យដែលយើងមើលឃើញមាននៅក្នុងអង្គប្រជុំហ្នឹងយើងត្រូវដាក់ទៅក្នុងកំណត់ហេតុទាំងអស់ហើយប្រជុំលើកក្រោយយើងត្រូវឲ្យគាត់រាយការណ៍នៅចំណុចដែលយើងមិនទាន់បានធ្វើឬក៏យើងត្រូវធ្វើដែលដាក់ឲ្យគាត់ធ្វើហើយហ្នឹងគឺត្រូវឲ្យរាយការណ៍ឲ្យយើងត្រឡប់មកវិញមណ្ឌលទិន្នន័យថ្នាក់មូលដ្ឋានក៏ត្រាតុករាល់អន្តរាគមដែលកើតមានឡើងនៅថ្នាក់ភូមិដូចជាចុះបញ្ជីកំណើតនិងសិស្សចុះឈ្មោះចូលរៀនមតិសិក្សាសហគមន៍នៅថ្នាក់ស្រុកនិងខេត្តគម្រោងទាំងនេះបង្កើតបានជាមូលដ្ឋាននៃសកម្មភាពអតិភិបនិងការកសាងផែនការរបស់រដ្ឋាភិបាលសម្រាប់ថ្ងៃអនាគតអន្តរសកម្មភាពនៃតម្រូវការនិងការផ្គត់ផ្គង់នេះមានសារៈសំខាន់សម្រាប់ពង្រឹងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅកម្ពុជាទាំងនេះក្រុមទៅជាលទ្ធភាពមួយចំនួនប៉ុណ្ណោះដែលបច្ចុប្បន្ននេះក្រុមប្រឹក្សាឃុំកំពុងអនុវត្តការបញ្ញាចំពោះការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិគឺជាជំហានមួយសំខាន់ឈានឆ្ពោះទៅមុខនៅពេលកម្ពុជាអនុវត្តផែនការជាតិបន្តរបស់ខ្លួនការដាក់ក្រុមប្រឹក្សាឃុំឲ្យនៅចំណុចកណ្ដាលនៃការអភិវឌ្ឍមូលដ្ឋាននិងការពង្រឹងសមត្ថភាពខ្លួនដើម្បីគ្រប់គ្រងការផ្ដល់សេវាសង្គមអាចជាមធ្យោបាយមួយជួយកាត់បន្ថយភាពក្រីក្របានច្រើននៅជនបទ។